បាទសួស្តីខ្ញុំបាទមីស្ទ័រដាមកម្ដងទៀតហើយគឺខ្ញុំឃើញ comment បងប្អូនគាត់សួរខ្ញុំជាច្រើនណាស់ខ្ញុំ comment អត់ទាន់ឥឡូវខ្ញុំធ្វើជាវីដេអូបង្ហាញតែម្ដងគ្រប់គ្នាគឺខ្ញុំចង់ប្រាប់ថាបងប្អូនសួរថាតើយើងគួរតែដាក់ប្រទេសណាបាទដើម្បីបង្កើត channel ហ្នឹងគឺបងប្អូនដែលថ្មីគាត់មិនសូវដែលចេះរកលុយតាម YouTube ហ្នឹងគឺឥឡូវខ្ញុំបង្ហាញថាយើងគួរតែដាក់នៅប្រទេសមួយដែលនៅជិតយើងគឺនៅបាងកកបងប្អូននៅប្រទេសថៃបាទហើយបើសិនជាបងប្អូនអត់ចេះអង់គ្លេសមើលរូបភាពមើលវីដេអូនេះទៅឃើញអក្សរអង់គ្លេសអញ្ចឹងមើលតាមអក្សរអញ្ចឹងទៅឃើញហើយបងប្អូនបាទហ្នឹងគឺកុំដាក់ប្រទេសអ្វីផ្សេងពីហ្នឹងដាក់ប្រទេសហ្នឹងឲ្យស្រួលហើយ channel របស់យើងគឺវាលក្ខណៈវាល្អណាមួយម៉ោនហ្នឹងវាដើរត្រូវនឹងខ្មែរយើងអញ្ចឹងនៅប្រទេសថៃបាទអញ្ចឹងហើយគឺបងប្អូនដាក់នេះតាមនេះទាំងអស់គ្នាបាទនេះរកវាហ្នឹងបាទសេរីប្រទេសហ្នឹងទៅដាក់ប្រទេសហ្នឹងទៅបាទកុំដាក់ប្រទេសអាមេរិកអីកុំដាក់បាទមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា